ក្នុងគូទី2បន្ទាប់ពីកីឡាករកម្ពុជាអៃបូថាសន្លប់នៅក្នុងទឹកទី2បង្គោលក្រហមរបស់ព្រះរាជាណាចក្រកម្ពុជាមានវ័យ27ឆ្នាំ 1.70 ទម្ងន់69គីឡូក្រាមមកពីភូមិស្ទឹងកាច់សង្កាត់សាលាក្រៅក្រុងប៉ៃលិនខេត្តប៉ៃលិនឆ្លងកាត់ការប្រកួតចំនួន145ដង102ដងឈ្នះ40ដងចាញ់3ដងស្មើ17ដងបានផ្ដួលគុំប្រកួតសន្លប់នៅលើសងវៀនប្រកួតចុងក្រោយជួបជាមួយកីឡាករមឺនសុភាលទ្ធផលចាញ់ដោយពិន្ទុថ្វាយបង្គំគ្រូតារបៀព្រះលក្ខណ៍ពរសីមាជាកូនសិស្សរបស់លោកគ្រូឆេងទូចមកពីកងពលធំអន្តរកម្មលេខ2ខេត្តឧត្តរមានជ័យសូមស្វាគមន៍បង្គោលក្រហមរបស់ព្រះរាជាណាចក្រកម្ពុជាវងណៃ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 រៀបង្គោលខៀវមានវ័យ22ឆ្នាំ 1.81 ទម្ងន់69គីឡូក្រាមដូចគ្នាមកពីខេត្តខនកែន95ដងនៃការប្រកួត72ដងឈ្នះ20ដងចាញ់3ដងស្មើ12ដងនៃការប្រកួតសម្រាប់លើសងវៀនចុងក្រោយជួបជាមួយកីឡាករលងសុវណ្ណឌឿនឈ្នះដោយពិន្ទុជាកូនសិស្សរបស់លោកគ្រូភីឆៃមកពីក្លឹបលូចាំបាឆៃបង្គោលខៀវរ៉ារឿងលូចាំបាឆៃប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរបានដល់ទីបញ្ចប់ទៅហើយឥឡូវនេះលោកអាញាកណ្ដាកំពុងតែណែនាំពីបទបញ្ជាក្នុងការប្រកួតទោះបីជាយ៉ាងណាខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីរសៀលនេះចន្ទក្រមត្រៀមគូអន្តរជាតិទី4ទឹកទី1 Round 1បាទសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភធំនៅក្នុងកម្មវិធីគឺស្រាបៀលីអូត្រូវមាត់ត្រូវចិត្តក៏ប៉ុន្តែពិសាត្រូវទទួលខុសត្រូវដោយខ្លួនឯងបាទអ្នកវិជ្ជាក្នុងការប្រកួតគឺលោកទេពសីវថាបង្គោលក្រហមមានឈ្មោះថាវងណយរបស់ព្រះរាជាណាចក្រកម្ពុជារីឯបង្គោលគៀវមានឈ្មោះថារ៉ារឿងលុកចំបាឆៃដែលធ្លាប់ទទួលកីឡាករបង្គោលបានរបស់ព្រះរាជាណាចក្រកម្ពុជាយើងជាច្រើនរួមហើយថ្ងៃនេះបាទសូមជំរាបផងដែរថាវងណយក៏ធ្លាប់ជួបដែរជាមួយរ៉ារឿងនេះកាលពីមុនចាញ់ពូរបស់រ៉ារឿងលោកកំបាឆៃតែថ្ងៃនេះវងណយសងសឹកបានដែរឬមិនបានព្រោះកែងមួយបងវងណយបាទចាំមើលវងណយសងសឹកជូនបងអូនរួមជាតិរួមអាជីពអមាញ់មិញអាយមថាដល់សឡប់នេះបានឬមិនបានទេសនារបស់គ្នាវត្តក្រាមមួយបារារឿងវងណៃដែលត្រូវដឹងមាត់ស្ដាំម្ដាយរបស់វងណៃគាត់លើរបស់រារឿងភ្នាក់វិជ័យនេះរបស់រារឿងមិនដាល់បោះជង្គង់របស់រារឿងអារូបភាពនេះសូមផ្ញើទាំងស្រុងដល់បងប្អូនរួមជាតិទាំងអស់ដែលនិយមទស្សនាកីឡាប្រដាល់របស់ទូរទស្សន៍បាយ័នទាំងអស់គ្នាបាទជាពិសេសបងណាគាត់មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍នោះបាទសូមឲ្យគាត់ឆាប់ជាសះស្បើយដើម្បីប្រកបការងារតទៀតសូមអរគុណដល់ប្រចាំធំធំនៅក្នុងកម្មវិធីគឺស្រាបៀលីអូត្រូវមាត់ត្រូវចិត្តបាត់ស្ដាំរៃរបស់បងណាយទុតក្រៅមួយរបស់រ៉ារឿងជាតលើរបស់រ៉ារឿងយ៉ាអូដល់តែឆ្វេងមួយរបស់បងណាយបាត់ស្នាមរបស់បងណយគាត់កែមួយរបស់បងណយថ្ងៃនេះតើរ៉ារឿងនិងបងណយនៅណាជាអ្នកសងសឹកបានបងណយសងសឹកជូនបងអូនរួមអាជីពអមាញ់មិញបងណយមានកំពស់ទៀតជាងបន្តិចក៏មិនតែចិត្តក្លាហានគួរយ៉ាងណាក៏ដោយឲ្យតែក្លោប៉ុនគ្នាតត់ក្រៅមួយរបស់រ៉ារឿងយ៉ាលេខវិញមកស្ដាប់របស់រ៉ារឿងបាត់ស្ដាប់កោះកែរបស់បងណយលេខវិញរបស់រ៉ារឿងស៊ូចូលមកស្ដាប់មកដល់ត្រូវវងណយធ្លាក់ទប់កោះកែមួយរបស់រ៉ាវងណយរ៉ាណាលេខវិញកត់ក្រោមរបស់រ៉ារឿងលេខវិញទៀតមកឲ្យវងណយចូលគៀកខ្លាចវងណយវិញកោះសោះមួយអូ
นักสมานมันดาวที่ไรโอ้มาไตรบอราเรื่องคลั่งเหมือนเดิมมาเป็นตัวชื่อเรื่องไงนี่มาหมุดได้ระบอกกันแล้วก็ราเรื่องลูกจามประชัยปิงถ้าเราปิงอังมุกแต่มาดองมาทัวร์เอาวงน้อยมันอายสู้ใครมาได้มาเวลาเชื่อสไนแมนเทนสำหรับการประกวดตักตีมวยตายไปน้องราเรื่องนั้นจะกลาโกได้ชิคกี้พายจมมุดมุกสู้ระบอกกลาโกกำจิตได้คิวมาได้แล้วก็ไทยชนะมังกรกระหองได้มังกรกระหองสำหรับน้องตักตีมวยมาไงนี่ประเดี๋ยวจะนะจักรกรรมเชียร์ระบอกยืมมาตั้งแต่